ូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់ជាទីគោរពប្រហាចាឥឡូវថ្ងៃនេះខ្ញុំបានចាមកតាមឡើងព្រះអង្គដងចាបងប្អូនទាំងអស់មួយខ្ញុំទាំងអស់គ្នាទៅសំណេះសំណាមួយអ៊ំណាអ៊ំមានទឹកប្រាក់ជួយខ្លួនឯងណាហើយបានចាយណាតោះចឹងទៅមួយអ៊ំតោះដែរទៅចាដែលសារតែមកមិញនេះឃើញប្អូនស្រីណាកំពុងតែ3ណាមិនដឹងថាជាកូនឬក៏ជាក្មួយឬក៏ជាប្អូនទេឥឡូវចង់ដឹងសំណេះសំណាជាមួយគាត់បន្តិចមកព្រោះថា3មកមិញហ្នឹងគឺមកសុំប្រាក់ពីខ្ញុំឥឡូវជាដំបូងចាជំរាបសួរក្មួយចាហើយសុខសប្បាយទេក្មួយធម្មតាធម្មតាណែចាហើយចង់សួរបន្តិចមើលមើលឯងឈ្មោះអីទៅសៃនីឈ្មោះសៃនីអាយុប៉ុន្មានហើយសៃនីប៉ុន10ឆ្នាំ17ឆ្នាំណោះហើយស្រុកកំណើតក្មួយឯងនៅណាកំពង់ចាមកំពង់ចាមកំពង់ចាមឃុំអីឃុំអីទៅអត់ចាំហ្មងអត់ចាំទេហើយប៉ាម៉ាក់អូនឯងនៅណាប៉ាម៉ាក់ខ្ញុំនៅនៅច្បាំបើហើយគាត់អាយុប្រហែលអស់ហើយខ្ញុំអាយុ32ចាហើយលោកឪពុក39ហើយគាត់មានមុខរបរអីទៅឪពុកម្ដាយអូនម៉ាក់ខ្ញុំគាត់អត់ធ្វើការអីហងបាត់មើលបងប្អូនខ្ញុំធំធំទៀតអញ្ចឹងមានបងប្អូនប្រហែលនេះអូនឯងមានបងប្អូន6នាក់ប្រុសប្រហែលស្រីប្រហែលខុស2ស្រី4ខុស2ស្រី4ហើយកូនតូចហ្នឹងត្រូវជាម៉េចត្រូវជាប្អូនហើយជាប្អូនអូអានោះប្អូនបើឯងប្អូនអីប្អូនបើហ៎ហើយនឹកមិនមកសុំប្រាក់ពីខ្ញុំខ្ញុំឃើញថ្ងៃដើរថតទៅខ្ញុំសុំលុយទុកទិញឲ្យដល់គាត់ប្អូនហើយអញ្ចឹងខ្ញុំគាត់នៅមើលប្អូនខ្ញុំគាត់មានលុយអញ្ចឹងហើយទុកហូបខ្លះខ្លួនឯងហើយរាល់ថ្ងៃហ្នឹងក្មួយឯងមានមុខរបរអីគេអឺខ្ញុំអត់ធ្វើអីហងអត់ធ្វើអីទេប្អូនថ្ងៃពេលថ្ងៃតើសុំបងប្អូនដែរសុំហើយអត់គិតរៀនគិតតូតអីទេឬរៀនតាតែគិតបើសាលាមុនខ្ញុំនៅអង្គការអញ្ចឹងនៅអង្គការអីទៅនៅអង្គការរៀនហូបអញ្ចឹងអូហើយដល់ពេលគេបិទកូវីដកូអីទៅក៏អត់បានរៀនអត់បានសូត្រទៅហើយចុះឥឡូវស្វាងឯងក្មួយឯងស្នាក់នៅណាវិញនៅច្បាំបើនៅមួយម្ដាយវិញហ៎អូអ៊ំចង់ដាំផ្ញើណាត្រូវខំប្រឹងរៀនបើមានអង្គការជួយណាក្មួយណាកុំយកអនាគតខ្លួនឯងយកមកបោះចោលដែលសំប្រាក់គេអញ្ចឹងវាមិនមានអនាគតទៅមុខទេក្មួយឯងត្រូវតែចេះកែខ្លួនឯងត្រូវតែចេះចោះស៊ូខ្លួនឯងកាលណាយើងមានចំណេះវិជ្ជាទើបយើងមានអនាគតណាហើយកម្រណាបានអង្គការគេរើសយើងយកទៅចិញ្ចឹមណាចាអញ្ចឹងហើយបើសិនជាអឺចាប់កូវីដពេលណាគេហៅចូលសាលារៀនអីចឹងក្មួយឯងត្រូវតែរៀនណាចាហើយមានចេះអង់គ្លេសអង់អីហ៎អត់ទេអត់ទេហើយបងប្អូនប្រហែលអ្នកនៅក្នុងអង្គការជាមួយអត់ខ្ញុំនៅតែពីរអ្នកបងប្អូនខ្ញុំហ្មងខ្ញុំហើយនឹងប្អូនបន្តខ្ញុំអញ្ចឹងនៅក្នុងអង្គការហ្នឹងចាអូអញ្ចឹងមានន័យថាក្រៅពីហ្នឹងនៅមួយម្ដាយហើយបងប្អូនហ្នឹងគាត់អាយុប្រហែលខ្លះគួរអាយុ10បាយអាយុ11អាយុ3ឆ្នាំអាយុ5ហើយមានបើគេបើគេណាអាយុប៉ុន្មានខែមកគួបហ៎ហើយពេលដែលយើងមកសុំប្រាក់គេអញ្ចឹងមួយថ្ងៃបានលុយប្រហែលទៅម្សិលខ្លះបាន20000ខ្លះបាន30000ទុកទីដល់គួបបងអូនអញ្ចឹងហើយម្ដាយហ្នឹងអត់រកទទួលទានអីទេចាគាត់មើលបងអូនហើយចុះលោកឪពុករកទទួលទានអីគាត់ដើរចាប់ត្រីដូចខ្ញុំអញ្ចឹងអញ្ចឹងហ្នឹងហើយអូអូនឯងមានគ្រួសារហើយមានហើយហើយគ្រួសារអាយុប្រហែលដូចខ្ញុំអាយុ21 21ហើយគាត់មានមុខរបរអីទៅគាត់ដើរចាប់ត្រីដើរចាប់ត្រីយកលក់អញ្ចឹងទៅហើយចាប់ត្រីលក់មួយថ្ងៃបានប៉ុន្មានខ្លះបាន10000ខ្លះបាន20000យកមកផ្សាយផ្សំគ្នាអញ្ចឹងទៅអូខ្លះខ្ញុំពេលខ្ញុំមកសុំលុយអញ្ចឹងវាដើរត្រី
ុំហៅប្តីវាណាហៅគាត់បងឬក៏គាត់ឬទៅចាណាក្មួយឯងនិយាយថាសរស់ជាមួយនឹងគ្រួសារយើងរកស៊ីមិនមានបានទេអឺជាចាស់ពោលថាបើយើងមើលងាយគ្រួសារប្រៀបដូចជាយើងនឹងយកទ្រព្យទៅប្រវត្តិចោលនៅក្រៅអញ្ចឹងណាកុំមើលងាយកុំប្រមាថដល់គ្រួសារយើងពោលថាស្វាមីចាគឺជាបង្គោលមួយដ៏រឹងមាំជាពិសេសហ្នឹងគឺគាត់ជាកម្លាំងចិត្តមួយដ៏ផ្ដល់ភាពកក់ក្ដៅឲ្យយើងតែម្ដងណាឥឡូវនេះយើងមានគាត់យើងអត់គិតថាគាត់ហ្នឹងមានតម្លៃទេនៅថ្ងៃណាមួយដែលក្មួយគ្មានគាត់ទៅក្មួយគិតថាគាត់មានតម្លៃណាបើមិនជាក្មួយជួបគ្រួសារដោយធម៌ទេណាកុំហៅគេវាអាហើយមិនណាចាប់ពីថ្ងៃហ្នឹងទៅលឿហើយការនិយាយស្ដីអីនិយាយជាមួយគ្នាហ្នឹងនិយាយល្អល្អអើមួយគ្នាទៅកុំឈ្លោះប្រកែកគ្នាណាចាហើយថ្ងៃនេះខ្ញុំក៏បានព័ន្ធនំចាទឹកប្រាក់របស់ម្ចាស់ជំនួយចាគឺបងប្រុសសុខាដួងនិងកូនស្រីដែលមានឈ្មោះថាអាលីសាម៉ារីណាម៉ាមីចាន់អូនស្រីលីសាហាក់លីចាដែលគាត់ជាសប្បុរសជនខ្មែរព្រោះនៅរដ្ឋផ្លរីដាសហរដ្ឋអាមេរិកចាទឹកប្រាក់ដ៏មានតម្លៃរបស់ម្ចាស់ជំនួយដែលបានផ្ញើតាមរយៈយើងខ្ញុំឲ្យធ្វើបុណ្យធ្វើទានជាមួយនឹងអ្នកសត្វអ្នកអត់អ្នកសោយហើយថ្ងៃនេះខ្ញុំក៏បានពន់នំចាទឹកប្រាក់ដ៏មានតម្លៃចារបស់ក្រុមគ្រួសារបងប្រុសសុខាដួងចាយកមកធ្វើបុណ្យធ្វើទានជាមួយនឹងប្អូនស្រីដែលមានឈ្មោះអានឯងឈ្មោះអីឈ្មោះស្រីនីអាយុប៉ុន្មាន17ឆ្នាំហើយទុកកំណើតចាមានបងប្អូនប្រមាណអ្នក6អ្នកណោះហើយអ្នកម្ដាយក្មួយឯងអត់គិតរកទទួលទានអីទេឬក្មួយគាត់មើលប្អូនប្រសាអីប្អូនខ្ញុំទុយទូដែរគាត់ធ្វើអីអត់កើតទេតែគាត់អត់ចង់ធ្វើដែរមុនគាត់ធ្វើការដែរតែថាប្អូនខ្ញុំវាញ៉ៃញ៉ៃហ៎អញ្ចឹងមុនគាត់ធ្វើការអីលាងចានឲ្យគេអូតែលាងចានឲ្យគេហ៎ហើយមានតែគេមើលប្អូនខ្ញុំអញ្ចឹងហ្នឹងហើយមានតែខ្ញុំហើយនឹងប្អូនខ្ញុំមានតែពីរជួយមើលហ្នឹងហើយអញ្ចឹងដូចអ៊ំផ្ដាំអញ្ចឹងណាកុំភ្លេចណាបើសាលាគេបើកទៅរៀនទៅសូត្រវិញណាហើយគួសារអូនឯងនៅជាមួយអង្ការដែរឬក៏អត់ទេអត់ទេហើយមិនបានជួបគ្នាជួបពេលខ្ញុំចាញ់មកអូចាញ់មកហើយបានជួបណោះចាហ្នឹងហើយឥឡូវនេះខ្ញុំមិនវែងឆ្ងាយទេខ្ញុំនឹងយកទឹកប្រាក់របស់ម្ចាស់ជំនួយចាយកទៅប្រគល់ជូនដល់ដៃចាក្មួយស្រីតែម្ដងចាចានេះគឺជាទឹកប្រាក់ចំនួន80,000រៀលស្មើនឹង20ដុល្លារសហរដ្ឋអាមេរិកចង់បញ្ជាក់ថាទឹកប្រាក់នេះដែរគឺខ្ញុំទទួលបានមកពីបងប្រុសចាសុខាដួងក្នុងក្រុមគ្រួសាររបស់បងដែលមានឈ្មោះថាកូនស្រីអាលីសានិងម៉ារីណាចាម៉ានីចាន់អូនស្រីលីសាហាក់លីចាដែលគាត់ជាសប្បុរសជនខ្មែររស់នៅរដ្ឋផ្លរីដាសហរដ្ឋអាមេរិកទឹកប្រាក់ដ៏មានតម្លៃចាដែលបានផ្ញើតាមរយៈយើងខ្ញុំធ្វើបុណ្យធ្វើទានជូនមកដល់អ្នកសត្វអ្នកអត់អ្នកសោយឥឡូវនេះខ្ញុំនឹងយកទឹកប្រាក់ចាដ៏មានតម្លៃរបស់បងចាយកទៅប្រគល់ជូនដល់ដៃប្អូនស្រីចាដើម្បីឲ្យគាត់បានលុយបានកាក់នេះទៅគាត់យកទៅផ្គត់ផ្គង់ចាជីវិតគ្រួសារគាត់ប្រៀបដូចជាចាជួយផ្ដល់នៅទឹកដោះគោចាខោទឹកនោមចាឲ្យទៅដល់ប្អូនគាត់ផងដែរឥឡូវនេះទទួលយកមួយគុណច្រើនចាហើយបន្ទាប់ពីទទួលទឹកប្រាក់នេះហើយក្មួយឯងមានពាក្យពេចន៍អីជូនពរជ័យទៅដល់ម្ចាស់ជំនួយសូមថ្លែងអំណរគុណដល់មីងនិងលោកពូនិងបងប្អូនដែលបានជួយឧបត្ថម្ភទឹកប្រាក់ដល់ខ្ញុំសូមជូនពរឲ្យមីងនិងលោកពូសុខភាពល្អសុខសប្បាយទៅណាក៏មានអ្នកស្រឡាញ់ច្រើនមានអ្នករាប់អានច្រើនតាមបងប្អូននិងមានសម្រាប់កាន់អ្នកស្អាតស្អាតអរគុណច្រើនសប្បាយចិត្តទេក្មួយសប្បាយចិត្តសប្បាយចិត្តណាស់ណោះហើយធ្លាប់មានណាគេជួយទឹកប្រាក់បានច្រើនអញ្ចឹងអត់ទេអត់ទេហើយនេះជាលើកទី1ហ៎ចាហើយរំភើបខ្លាំងអត់រំភើបរំភើបខ្លាំងហើយនឹងខាត់ទៅអ៊ំបងប្អូនអឺហើយអញ្ចឹងយកលុយហ្នឹងទៅចាយវាយតាមដែលក្មួយចង់បានឬនៅចង់ទិញណាចង់ទិញអីក៏បានអីក៏បានដែរណាតែតែក្មួយឬនៅចាឥឡូវនេះជួបមុខខ្ញុំឲ្យក្មួយស្រី
ចារដែលគាត់បានទទួលទឹកប្រាក់ដ៏មានតម្លៃរបស់ម្ចាស់ជំនួយគឺបងប្រុសសុខាដួងចានិងកូនស្រីអាលីសានិងម៉ារីណាចាម៉ានីចាន់អូនស្រីលីសាហាក់លីចាតែគាត់ជាសប្បុរសជនខ្មែររស់នៅហ្វ្លរីដាសហរដ្ឋអាមេរិកសូមឲ្យទឹកប្រាក់ដ៏មានន័យនេះចាសូមឲ្យទេវតាឆ្នាំថ្មីតាមបិបាច់ខែរក្សាក្រុមគ្រួសារចាបងប្រុសនិងកូនកូនចារបស់បងទាំងអស់សូមឲ្យសុខសប្បាយសុខទាំងកាយសប្បាយទាំងចិត្តមិនមិនថាបងប្រុសនិងកូនកូនចារបស់បងទាំងអស់គ្នាធ្វើដំណើរទៅទីចិត្តទីថ្ងៃសូមឲ្យសុខសប្បាយចាគ្រប់ក្រុមគ្រួសារសូមឲ្យជួបនៅសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យសម្បត្តិព្រះនិព្វានសូមឲ្យជួបតែមានកុំឲ្យជួបក្រជួបតែមនុស្សល្អកុំឲ្យជួបមនុស្សអាក្រក់ស្ត្រីមកពីមុខសូមឲ្យរំលងមកពីខ្នងសូមឲ្យខ្លាយជាមិត្តសូមឲ្យកុសលនៃបុណ្យទាំងអស់តែក្រុមគ្រួសារបងប្រុសបានធ្វើចាសូមឲ្យបងកើតជាតិណាណាចាសូមឲ្យបងមានបញ្ញាឆ្លៀសវៃដូចជាព្រះមហាសុទ្ធជាពិសេសចាសូមឲ្យបងប្រុសចាមានសុខភាពល្អសុខភាពមាំមួនអាយុយឺនយូរជាមនុស្សដល់កូនចៅគ្រប់គ្រប់គ្នាហើយក៏ជូនពរកូនស្រីបងទាំងអស់គ្នាសូមឲ្យមានបញ្ញារៀនឲ្យបានពូកែផងប្រាថ្នាអ្វីសូមឲ្យបានសម្រេចដូចសេចក្តីផងប្រាថ្នាសូមអរគុណចានឹងសូមជម្រាបលាអញ្ចឹងអ៊ំជម្រាបលាណាក្មួយណាហើយសុខសប្បាយណាហើយទៅចាស់ទៅទិញអីឲ្យអូនឬក៏យកលុយយកកាក់នេះទៅឲ្យម្ដាយទៅណាឬហ៎សុខសប្បាយចិត្តណាទៅចាស់អញ្ចឹងណា